អារម្មណ៍ពេលព្រឹកជាឥទ្ធិពលទៅដល់គ្រប់សកម្មភាពរបស់មនុស្សពេញមួយថ្ងៃប្រសិនបើអ្នកក្រោកពីគេងពេលព្រឹកជាមួយនឹងអារម្មណ៍ស្រស់ស្រាយសកម្មភាពការងារពេញមួយថ្ងៃនេះនឹងរលូនខួរក្បាលនឹងជ្រះស្រឡះប៉ុន្តែប្រសិនបើអ្នកក្រោកមកជាមួយនឹងអារម្មណ៍ស្ពឹកគេងមិនឆ្អែតខ្សោះខ្លួននោះសកម្មភាពការងាររបស់អ្នកពេញមួយថ្ងៃនេះគឺនឹងរអាក់រអួលអារម្មណ៍របស់អ្នកនឹងឆាប់មួម៉ៅហើយអ្នកមិនអាចធ្វើការដោយមានអារម្មណ៍មូលបានទេដូច្នេះតើគួរធ្វើបែបណាដើម្បីឲ្យខួរក្បាលរបស់អ្នកស្រស់ស្រាយជារៀងរាល់ព្រឹកជាការពិតណាស់បើយោងទៅតាមការចុះផ្សាយនៅលើគេហទំព័រ Well and Good របស់វិជ្ជបណ្ឌិត Patrick K. Proctor សកម្មភាពខួរក្បាលនៅពេលព្រឹកគឺជាឥទ្ធិពលមកពីអារម្មណ៍និងការគេងពេលយប់របស់អ្នកប្រសិនបើពេលយប់អ្នកគេងមិនបានគ្រប់គ្រាន់ទេច្បាស់ណាស់ខួរក្បាលរបស់អ្នកនៅពេលព្រឹកវានឹងចង់សម្រាកបន្តពីព្រោះពេលយប់វាសម្រាកមិនបានគ្រប់ម៉ោងម្យ៉ាងវិញទៀតប្រសិនបើជាចិត្តរបស់អ្នកគិតច្រើននៅពេលយប់គិតច្រើនមុនពេលចូលគេងវានឹងសល់អារម្មណ៍គិតនោះមកដល់ពេលព្រឹកវាធ្វើឲ្យខួរក្បាលរបស់អ្នកមានអារម្មណ៍ថាហត់នឿយស្ពឹកគិតអ្វីមិនចេញទេហើយមានអារម្មណ៍ឆាប់មូម៉ៅដូច្នេះប្រសិនបើអ្នកចង់ឲ្យខួរក្បាលរបស់អ្នករហ័សរហួនមិនស្ពឹកស្រពន់ស្រស់ស្រាយរាល់ព្រឹកអ្នកត្រូវតែចាំបាច់ត្រូវធ្វើ4ចំណុចខាងក្រោមនេះឲ្យបានជារៀងរាល់ព្រឹកបន្ទាប់ពីភ្ញាក់ពីគេង 1. ហាមដាក់ម៉ោងរោទ៍ដាច់ខាតនៅពេលព្រឹកមនុស្សភាគច្រើនតែងតែចូលគេងនៅយប់ជ្រៅគេងបានតិចម៉ោងពួកគេតែងតែមានទម្លាប់ដាក់ម៉ោងរោទ៍នៅពេលព្រឹកដើម្បីជាសំឡេងដាក់ឲ្យក្រោកវិជ្ជបណ្ឌិតផ្នែកសរសៃប្រសាទបានប្រាប់ថាការក្រោកពីគេងដោយសារតែសំឡេងម៉ោងរោទ៍គ្មានផលល្អចំពោះខួរក្បាលនោះទេម៉ោងរោទ៍ជាសំឡេងរំខានដល់មុខងាររបស់ខួរក្បាលធ្វើឲ្យអ្នកមានអារម្មណ៍ថាមួម៉ៅនៅពេលឮសំឡេងម៉ោងរោទ៍នៅពេលព្រឹកដូច្នេះដើម្បីភ្ញាក់ពីគេងឲ្យទាន់ម៉ោងដោយមិនចាំបាច់ដាក់ម៉ោងរោទ៍អ្នកត្រូវតែទម្លាប់កំណត់ម៉ោងមុនចូលគេងឲ្យទៀងហើយកំណត់ម៉ោងក្រោកពីគេងឲ្យទៀងដូចគ្នាអនុវត្តតែមួយសប្តាហ៍រាងកាយរបស់អ្នកនឹងក្រោកទៀងដោយគ្មានម៉ោងរោទ៍ 2. ផឹកទឹកមួយកែវនៅពេលព្រឹកមនុស្សមួយចំនួននៅពេលព្រឹកក្រោកពីគេងហើយមានអារម្មណ៍ថាខ្សោះខ្លួនមិនស្រស់ស្រាយពួកគេតែងតែស្រវារកកាហ្វេមកផឹកដើម្បីឲ្យអារម្មណ៍ស្រស់ស្រាយវិជ្ជាបណ្ឌិតមិនណែនាំឲ្យអ្នកផឹកកាហ្វេនៅពេលព្រឹកបន្ទាប់ពីក្រោកពីគេងនោះទេពីព្រោះកាហ្វេមានផ្ទុកជាតិកាហ្វេអ៊ីនបើទោះបីជាវាអាចធ្វើឲ្យអ្នកមានអារម្មណ៍ស្រស់ស្រាយប៉ុន្តែស្រស់ស្រាយបានតែរយៈពេលខ្លីប៉ុណ្ណោះនៅពេលអស់ជាតិកាហ្វេអ្នកនឹងមានអារម្មណ៍ថាស្ពឹកខ្សោះខ្លួនលើដើមជម្រើសល្អបំផុតដើម្បីឲ្យខួរក្បាលស្រស់ស្រាយសប្បាយចិត្តពេញមួយថ្ងៃអ្នកចាំបាច់ត្រូវផឹកទឹកមួយកែវបន្ទាប់ពីក្រោកពីគេងរាល់ព្រឹកកុំឲ្យខានឲ្យសោះ 3. ស្រូបយកពន្លឺព្រះអាទិត្យនៅពេលព្រឹកពន្លឺព្រះអាទិត្យនៅពេលព្រឹកមានសារៈសំខាន់នៅក្នុងការគ្រប់គ្រងសរីរាង្គនៅក្នុងរាងកាយរបស់អ្នកណានៅពេលដែលពន្លឺព្រះអាទិត្យនោះប៉ះចូលភ្នែករបស់អ្នកវារំញោចផ្លូវប្រសាទដែលភ្ជាប់នឹងរីទីណានិងអ៊ីប៉ូតាឡាម៉ូសនៅក្នុងខួរក្បាលដោយដំណើរការនេះប្រាប់ទៅកាន់ខួរក្បាលរបស់អ្នកឲ្យដំណើរការសីតុណ្ហភាពរាងកាយអរម៉ូននិងដាស់សរីរាង្គផ្សេងទៀតឲ្យភ្ញាក់ហើយវាជំរុញឲ្យខួរក្បាលរបស់អ្នកមានអារម្មណ៍ថាស្រស់ស្រាយ 4. ងូតទឹកត្រជាក់ការងូតទឹកត្រជាក់បង្កឲ្យមានដំណើរការជីវសាស្ត្រជាច្រើននៅក្នុងរាងកាយរបស់យើងដូចជាការបង្កើតលំហូរឈាមការបង្កើនប្រព័ន្ធបញ្ជូនសរសៃប្រសាទនិងការបង្កើនការដកដង្ហើមទាំងនេះផ្ដល់ឲ្យយើងទាញបាននូវថាមពលតូចមួយផ្ដល់ឲ្យរាងកាយបន្ថែមទៀតនិងថែមទាំងអាចធ្វើឲ្យយើងមានអារម្មណ៍ស្រឡះថែមទៀតផងគូបញ្ជាក់ផងដែរថាសម្រាប់បងប្អូនដែលតែងតែមានអារម្មណ៍ថាខ្លួនឯងខ្សោះស្ពឹករៀងរាល់ព្រឹកបន្ទាប់ពីក្រោកពីគេងគួរតែអនុវត្តវិធីទាំង4ខាងលើឲ្យបានជារៀងរាល់ថ្ងៃចាំមើលលទ្ធផលមួយខែក្រោយមកថាតើខួរក្បាលរបស់បងប្អូននឹងមានលក្ខណៈប្រែប្រួលទៅរកសភាពប្រសើរដែរឬទេបន្ទាប់ពីបានអនុវត្តចំណុច4ខាងលើនេះរួចមក